ថ្ងៃនេះខ្ញុំនាំកូនមកកន្លែងទឹកផុសធម្មជាតិដែលមានកម្ដៅក្តៅ70អង្សាអាចស្ងោរពងបានជារៀងរាល់ថ្ងៃសៅរ៍អាទិត្យខ្ញុំតែងតែនាំកូនកូនទៅកន្លែងនេះកន្លែងនោះនឹងញ៉ាំអីហើយក៏ថតវីដេអូទុកសម្រាប់ជាអនុស្សាវរីយ៍ព្រោះខ្ញុំគិតថាឥឡូវនេះកូននៅតូចតូចគឺយើងយកទៅណាមកណាគេនៅតាមយើងថ្ងៃក្រោយពេលកូនធំគេមានមិត្តភ័ក្តិមានអីទៅគេលែងចង់ដើរជាមួយយើងហើយចឹងតើមានឱកាសយើងត្រូវចំណាយពេលវេលាជាមួយកូនឲ្យបានច្រើនហើយនេះជាកន្លែងទឹកក្តៅដែលគេដាក់ស្ងោរពងហើយគេអង្គុយអីចឹងបងប្អូនអ្នកខ្លះទៅក៏ត្រាំក្នុងអាងអ្នកខ្លះទៅក៏គេមកអង្គុយតាមកញ្ចក់ចឹងទៅហើយខ្ញុំនេះមួយកូនពុជញ៉ាំបដាហិតបដាព្រោះនំនឹងវាស្អុយឈីឥឡូវពងស្អិនហើយហៀយកមកចាត់ចែងហើយគេយកមកគោះដាក់ចានដាក់កាយអញ្ចឹងទៅយកចែកគ្នាញ៉ាំយកមកដាក់ទឹកស្អ៊ីវដាក់ម្រេចអីថែមអញ្ចឹងណាបងប្អូនហើយពងខាងក្នុងជាប់នៅខាងក្រៅនៅទុនទុនអញ្ចឹងឯងហើយណែកូនកូនខ្ញុំមកគេចូលចិត្តណាពងហ្នឹងម្នាក់3គ្រាប់3អ្នកឪកូនគេហ្នឹងនិយាយពីថាប៉ិនញ៉ាំស្មើដៃហើយអាកើខ្ញុំនេះក៏ឆ្លៀតមាននំប៉័ងឯណាយកមកចលក់មួយទៀតកូនពូជខ្ញុំនឹងហៀនឹងដូចគ្នាចឹងប៉ិនញ៉ាំមែនតែនហ្មងហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងសូមអរគុណសម្រាប់បងប្អូនទស្សនាវីដេអូមួយនេះអរគុណ